ានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្ដីលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយអ៊ឹមរចនាទីវាគ្រូបង្រៀនរដ្ឋាភិបាលនិងពិភាក្សាពន្យាពេលចូលនិវត្តន៍របស់គ្រូខណៈសមាគមគ្រូបង្រៀនសូមដំឡើងប្រាក់ខែគ្រូឲ្យដល់2លានរៀលរដ្ឋាភិបាលកម្ពុជាទិញផ្លូវនិងស្ពានលីយ៉ុងផាត់ព្រៃភ្នៅមកគ្រប់គ្រងវិញក្រសួងព័ត៌មានប្រកាសលែងផ្ដល់បានសារព័ត៌មានដល់អ្នកកាសែត Cambodia Daily និងវិទ្យុ AZ សេរីអញ្ញាធិអំពីវិនិយោគអភិរដ្ឋនៅខេត្តបន្ទាយមានជ័យប្រុងប្រយ័ត្នចំពោះទឹកជំនន់ប្រជាជនសូលតង់ប្រុយណេប្រារព្ធខួប50ឆ្នាំនៃការឡើងគ្រងរាជសម្បត្តិក្រុមហ៊ុន Google ណែនាំកាសសម្រាប់ដាក់ប្រភេទថ្មីអាចបកប្រែបាន40ភាសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃប្រហោះនេះបានប្រាប់ទៅកាន់ស្ថាប័នពាក់ព័ន្ធឲ្យពិភាក្សាពន្យាពេលអាយុចូលនិវត្តន៍របស់គ្រូបង្រៀនពី60ឆ្នាំទៅ65ឆ្នាំប្រមុខរដ្ឋាភិបាលកម្ពុជាបានលើកឡើងយ៉ាងដូចនេះនៅក្នុងពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកដែលរៀបចំធ្វើឡើងនៅឯវិទ្យាស្ថានជាតិអប់រំលោកហ៊ុនសែនខ្ញុំនៅចាំបានថាក្នុងឆ្នាំ97ពេលនោះខ្ញុំបានធ្វើកិច្ចការពីរដែលសំខាន់កិច្ចការទី1គឺលើកកម្ពស់ដល់កម្រិតអាយុគ្រូបង្រៀនទាំងអស់ដែលកាលមុននេះត្រូវដាក់ឲ្យចូលនិវត្តន៍នៅក្នុងអាយុ55ឆ្នាំហើយឡើងដល់60ឆ្នាំវាជាការសោកស្ដាយមួយរបស់ខ្ញុំប្រសិនបើពេលនោះស្នើលើកនៅអាយុឲ្យដល់65ឆ្នាំគឺជាការល្អបំផុតហើយព្រោះនៅក្នុងវ័យ60និង65ឆ្នាំគឺជាវ័យដែលកំពុងខ្លាំងក្លាខ្លាំងណាស់ប៉ុន្តែបែរជាវ័យត្រូវចូលនិវត្តន៍អញ្ចឹងបញ្ហានេះក៏ជាបញ្ហាមួយដែលខ្ញុំស្នើឲ្យមានការពិនិត្យពិច័យនៅក្នុងក្របខ័ណ្ឌគ្រូបង្រៀនរបស់យើងតើយើងអាចគួរធ្វើយ៉ាងម៉េចដើម្បីបង្កើនអាយុចូលនិវត្តន៍របស់គ្រូបង្រៀនទៅបាននេះជាចំណុចគ្រូពេទ្យក៏ដូចគ្នាគ្រូបង្រៀនក៏ដូចគ្នាពីក្របខ័ណ្ឌនេះបានសំខាន់គឺក្នុងជួរគ្រូបង្រៀនរបស់យើងត្រូវពិចារណាអំពីបញ្ហាហ្នឹងតើរកវិធីចេញច្រកណាដើម្បីផ្តល់ឱកាសឲ្យគ្រូបង្រៀនអាចនឹងបរៀនបន្ថែមព្រោះឥឡូវយើងបែរទៅជាឲ្យចូលរវត្តហើយយកមករៀនធ្វើជាគ្រូជាប់កិច្ចសន្យាវិញយ៉ាងទេបើដាក់ពន្យាអាយុចូលរវត្តគឺជាការល្អក្រៅពីបញ្ហានេះលោកហ៊ុនសែននាយករដ្ឋមន្ត្រីក៏បានបញ្ជាក់អំពីបញ្ហាប្រាក់បៀវត្សរបស់គ្រូបង្រៀនផងដែរដែលថាប្រាក់បៀវត្សរបស់គ្រូបង្រៀននឹងកើនឡើងដល់ជាង1លានរៀលយ៉ាងតិចនៅឆ្នាំ2018តក្កតងទៅនឹងបៀវត្សរគ្រូបង្រៀននេះសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានរៀបចំញត្តិមួយដាក់ទៅស្ថាប័នរដ្ឋសំខាន់ៗចំនួន4ដើម្បីសុំដំឡើងប្រាក់បៀវត្សរគ្រូបង្រៀនដល់2លានរៀលស្ថាប័នទាំង4រាប់ចាប់តាំងពីរដ្ឋសភាក្រសួងក្រុមគតិការឡៃនាយរដ្ឋមន្ត្រីនិងទីស្តីការគណៈរដ្ឋមន្ត្រីសុទ្ធតែបានទទួលយកញត្តិដែលសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យយកទៅដាក់កាលពីព្រឹកមិញអឹងវុនថនរីកាការសុំដំឡើងប្រាក់បៀវត្សគ្រូបង្រៀនដល់2លានរៀលនេះត្រូវបានលោកស្រីអុកឆាយាវីប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអះអាងថាគឺជាការជួយពង្រឹងគុណភាពអប់រំនៅកម្ពុជាបើតាមប្រធានសមាគមគ្រូបង្រៀនរូបនេះទោះបីជាប្រាក់ខែគ្រូបង្រៀនបានឡើងដល់2លានរៀលហើយក៏ដោយក៏មិនអាចធ្វើឲ្យពួកគេក្លាយជាអ្នកមានបានឡើយដោយសារតែទំនិញនៅលើទីផ្សារមានតម្លៃមិនសមមាត្រនឹងប្រាក់ចំណូលរបស់គ្រូបង្រៀនក៏ប៉ុន្តែលោកស្រីថាវាអាចជួយកាត់បន្ថយការយកលុយពីសិស្សហើយគ្រូបង្រៀនក៏មានទឹកចិត្តក្នុងការពង្រឹងគុណភាពអប់រំមួយកម្រិតទៀតសូមជម្រាបជូនថាសប្តាហ៍កម្ពុជាមានគ្រូបង្រៀនជាង120,000នាក់កាលពីដើមឆ្នាំ2017នេះប្រាក់ខែទាបបំផុតសម្រាប់គ្រូបង្រៀនត្រូវបានរដ្ឋាភិបាលដំឡើងដល់850,000រៀលនិងបន្តដំឡើងដល់ប្រមាណ950,000រៀលនៅខែមេសាចំពោះប្រាក់បៀវត្សនេះសមាគមគ្រូបង្រៀនបញ្ជាក់ថានៅមានកម្រិតទាបនៅឡើយធ្វើឲ្យជីវភាពគ្រូបង្រៀនដែលជាថ្នាលបណ្ដុះធនធានមនុស្សដ៏សំខាន់មួយនេះរស់នៅក្នុងស្ថានភាពលំបាកលំបិនសមាគមបន្តថាតតែប្រាក់ខែឡើងដល់2លានរៀលទើបធ្វើឲ្យលោកគ្រូអ្នកគ្រូដែលមានសមាជិកគ្រួសារច្រើនរស់នៅបានសមរម្យតកតងនឹងការទៀមទាដំឡើងប្រាក់ខែគ្រូបង្រៀននេះក្រសួងអប់រំយុវជននិងកីឡាកន្លងមកបានសម្ដែងការគាំទ្រក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងអប់រំលោករស់សាលីនបានអះអាងថាការដំឡើងទាំងអស់ត្រូវការពេលវេលាហើយក៏ត្រូវផ្គូផ្គងនឹងកំណើនសេដ្ឋកិច្ចរបស់កម្ពុជាផងដែរ
ចាប់ពីតកណ្ដាលអាត្រៀតថ្ងៃ14ឈានចូលថ្ងៃទី15ខែតុលាខាងមុខនេះប្រជាពលរដ្ឋអាចធ្វើដំណើរតាមស្ពាននិងផ្លូវលីយ៉ុងផាត់ប្រេកនៅដោយមិនចាំបាច់បង់ថ្លៃឆ្លងកាត់ទីទេនេះគឺជាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើទំព័រ Facebook ចំណែកអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបានថ្លែងប្រាប់អ្នកកាសែតនៅព្រឹកថ្ងៃប្រហោះនេះថារហូតមកទល់ពេលនេះរដ្ឋសភាមិនទាន់បានទទួលដំណឹងឬដីកាពីតុលាការអំពីការចាប់ខ្លួនក្រុមសមាជិកសភានៃគណៈបក្សសង្គ្រោះជាតិឡើយពាក់ព័ន្ធទៅនឹងសំណុំរឿងរបស់លោកកឹមសុខាតាគូបញ្ជាក់របស់លោកលេងពេញឡុងយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីមានដំណឹងចោទចោមអារាមថានៅមានការចាប់ខ្លួនតំណាងរាស្ត្របក្សប្រឆាំងបន្ថែមទៀតព
ពីបញ្ហានេះលោកហ៊ុនសែននាយករដ្ឋមន្ត្រីក៏បានបញ្ជាអំពីបញ្ហាប្រឈមដែលកម្ពុជាកំពុងតែមានវត្តមាននៅក្រៅប្រទេស ដោយឡែកការប្រជុំដំឡើងប្រាក់ឈ្នួលអបអរមាសម្រាប់កម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្រាប់ឆ្នាំ2018ជិតសម្រេចបានលទ្ធផលហើយនៅរសៀលថ្ងៃប្រហោះនេះតួលេខទាំង3ពីខាងនិយោជករដ្ឋាភិបាលនិងសហជីពគឺ162 170និង170នឹងត្រូវលើកយកទៅដាក់លើតុគណៈកម្មការប្រឹក្សាការងារដើម្បីប្រជុំសម្រេចរកតួលេខរួមគ្នាជាចុងក្រោយក្នុងករណីរកតួលេខរួមគ្នាមិនបានទេគណៈកម្មការប្រឹក្សាការងារ នឹងបោះឆ្នោតជ្រើសយកតួលេខមួយហើយរដ្ឋាភិបាលជាអ្នកសម្រេចជាការកត់សម្គាល់ជំនាញការដំឡើងប្រាក់ឈ្នួលនេះដែរលោកនាយករដ្ឋមន្ត្រីត្រូវបានប្រកាសប្រាប់កម្មករនិយោជិតក្នុងវិស័យកាត់ដេររួចរាល់ហើយថាប្រាក់ឈ្នួលអបអរមាសម្រាប់វិស័យកាត់ដេរនៅឆ្នាំ2018ខាងមុខនេះគឺមិនតិចជាង160ដុល្លារទេ ក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី5តុលានេះបានប្រកាសឈប់ផ្ដល់បណ្ណសារព័ត៌មានដល់បុគ្គលិកឬអ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអាស៊ីសេរីនិងកាសែតឌឹខេមបូឌីដេលីទៀតហើយមូលហេតុគឺដោយសារតែអង្គភាពសារព័ត៌មានទាំងពីរបានប្រកាសឈប់ដំណើរការនិងបិទការិយាល័យរបស់ខ្លួននៅកម្ពុជាជាឯកតោភាគីវ៉ាសំណប់លោកអេតព័ត៌មាននេះ ស្ថានភាពបុគ្គលិករបស់វិទ្យុអាស៊ីសេរីនិងកាសែតដឹខេមបូឌីដេលីនៅពេលនេះបានវិវត្តមកដល់ផ្លូវទាល់មែនទែនហើយបន្ទាប់ពីក្រសួងព័ត៌មានបានប្រកាសឈប់ផ្ដល់បណ្ណសារព័ត៌មានដល់បុគ្គលិកឬអ្នករាយការណ៍ព័ត៌មានដែលបម្រើការងារឲ្យអង្គភាពសារព័ត៌មានទាំងពីរខាងលើនេះក្រសួងព័ត៌មានបានលើកហេតុផលថាការបញ្ឈប់ការផ្ដល់បណ្ណសារព័ត៌មានដែលជាបានផ្លូវការសម្រាប់បើកផ្លូវឲ្យអ្នកកាសែតកម្ពុជាចុះយកព័ត៌មាននិ
ខ្លួននៅក្នុងប្រទេសកម្ពុជាដោយឯកតោភាគីកាលពីខែកញ្ញាឆ្នាំ2017នេះបើយោងតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានព័ត៌មាននិងសារទូតនៃក្រសួងព័ត៌មានចុះថ្ងៃទី5ខែតុលាឆ្នាំ2017កាសែតដឹកហេបូដេដេលីបានប្រកាសបិទការិយាល័យរបស់ខ្លួនកាលពីថ្ងៃទី4ខែកញ្ញាបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានប្រកាសទារប្រាក់ពន្ធ6លានបីសែនដុល្លារសហរដ្ឋអាមេរិកបន្ទាប់ពីបានដំណើរការនៅក្នុងប្រទេសកម្ពុជាអរយៈ
ដែលការបង្ក្រាបទៅលើសម្លេងអ្នករិះគន់នៅមុនការបោះឆ្នោត
មន្ត្រីជាប់កិច្ចសន្យានៃមន្ទីរសង្គមកិច្ចរាជធានីភ្នំពេញពីរនាក់ត្រូវបានតុលាការបង្គាប់ឲ្យឃុំខ្លួននៅព្រឹកថ្ងៃទី5ខែតុលានេះទាក់ទងទៅនឹងការកេងប្រវ័ញ្ចពលកម្មអ្នកដើរសំទានបានដឹកការរបស់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញការចេញដឹកការបង្គាប់ឲ្យឃុំខ្លួនដាក់ពន្ធនាគារបណ្ដាអាសន្ននេះធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះក្រោយពីព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកហៅលីណាបាន
ពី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 
ជាអតីតអ្នកដើរសំទៀនហើយជាអ្នកដើរ 6លុយពីអ្នកសំទៀនតាមភ្លើងស្តុបក៏ត្រូវតុលាការបង្ខប់ឲ្យឃុំខ្លួនផងដែរ គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនៅថ្ងៃប្រហោះនេះបានអំពាវនាវឲ្យប្រជាពលរដ្ឋនៅភាគពីយប់នៃប្រទេសកម្ពុជាពិសេសពលរដ្ឋនៅខេត្តបន្ទាយមានជ័យឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះការហក់ឡើងនៃចំនួនទឹកភ្លៀងការប្រកាសយ៉ាងដូចនេះធ្វើឡើងក្រោយពីចំនួនទឹកភ្លៀងកាលពីយប់ថ្ងៃទី2ឈានចូលថ្ងៃទី3ខែតុលាបានបង្កឲ្យជន់លិចផ្ទះប្រជាពលរដ្ឋជាង1300រយខ្នងនៅស្រុកម៉ាឡៃខេត
ក្នុងនោះមានឃុំចំនួន5ស្ថិតនៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យបានរងផលប៉ះពាល់ខ្លាំងជាងគេរហូតដល់មានការជម្លៀសប្រជាពលរដ្ឋមួយចំនួនចេញពីលំនៅឋាននិងសត្វចិញ្ចឹមមួយចំនួនដើម្បីទៅទីទួលសុខភាពពីសំណាក់អាជ្ញាធរផងនេះបើតាមលោកកែវវិប្រធានក្រុមអ្នកនាំពាក្យនៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយយ៉ាងណាក៏ដោយលោកកែវវិបន្តថារហូតមកទល់ពេលនេះទឹកចំនួនបានចាប់ផ្ដើមស្រកជាបន្តបន្ទ
ជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះបញ្ហាសុខភាពនៅពេលត្រឡប់ទៅកាន់លំនៅឋានវិញគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងទៀតថាចំនួនទឹកភ្លៀងនឹងបន្តកើនឡើងជាថ្មីម្ដងទៀតពិសេសនៅតំបន់ភាគពីជាប់នៃប្រទេសកម្ពុជាដោយសារតែកម្ពុជាកំពុងរងប្រព័ន្ធសម្ពាធទាបបើតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមនៅយប់ថ្ងៃទី6តុលានិងមានសម្ពាធថ្មីមួយធ្វើដំណើរមកកាន់ប្រទ
ត្រូវបានកម្លាំងនគរបាលប៉ុស្តិ៍អូបេជាន់នៅព្រំដែនខេត្តបន្ទាយមានជ័យចាប់បានប្រគល់ឲ្យមន្ត្រីជលផលនៅថ្ងៃទី4ខែតុលាម្សិលមិញបើតាមរបាយការណ៍សមត្ថកិច្ចបានប្រទះឃើញសត្វក្រពើនេះខណៈដែលវាកំពុងតែឆ្លងអូព្រំដែនកម្ពុជាថៃត្រង់ចំណុចអូព្រំដែនស្ថិតនៅក្នុងភូមិប្រាសាទឃុំអូបេជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យ ពីខេត្តក្រចេះវិញនៅថ្ងៃទី4ខែតុលាម្សិលមិញដែរអង្គការWWF បានជូនដំណឹងពីការចាប់កំណើតកូនផ្សោតថ្មីមួយទៀតក្នុងឆ្នាំ2017នេះបើតាមអង្គការWWF គឺត្រឹមខែតុលានេះមានកូនផ្សោតកើតថ្មីទាំងអស់ចំនួន9ក្បាលក្នុងនោះកូនផ្សោតចំនួន2ក្បាលបានស្លាប់ប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់អង្គការអន្តរជាតិមួយនេះវត្តមានកូនផ្សោតកើតថ្មីនៅឆ្នាំ2017គឺជាជោគជ័យដ៏ធំមួយបើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2016កន្លងទ
80 ក្បាល ยังทรงเงี่ยมกจมเรียบชวนปีปอดมินอันตรายชีวิตมาดองในประเทศบรูไนประชาสุลตองฮัสซานาลบุลกีในประเทศบรูไนนั่งเรียบจำคูบ50ปีในกาลังสายริจระบาดตรงในทางไอประหอนี้ดำเนินการโจรมปีประมุกรอดหนึ่งประมุกรอดทวีบาลจิตรานมกปีตู้แตงปีพบลูกมินประชนจัดสมุยประวัติศาสตร์สุลตองฮัสซานาลบุลกีเจียประมหักษัตริย์ได้สายริจยูจิงเกลุ่มดับตีปีในเลือปีพบลูกขนงรีสุลตองฮัสซานาลประเทศบรูไนตรัสทัดในกรรมการ
ដែលមានសេដ្ឋកិច្ចរីកស្គូស្គីដោយសារតែរ៉ែប្រេងនិងឧស្ម័នដ៏ច្រើនលើសលប់របស់ប្រទេសប្រ៊ុយនី ទីប្រាក់ងារព័ត៌មានទូគីបានឲ្យដឹងថាអង្គសវនាការមួយត្របានបើកទ្វារការពីថ្ងៃពុធទី4តុលាម្សិលមិញដើម្បីកាត់ទោសមនុស្សចំនួន34នាក់ដែលជាប់ចោទពីបទរៀបចំធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលលោកអែរដូកានកាលពីខែកក្កដាឆ្នាំ2016មនុស្សទាំង34នាក់ត្រូវបានតុលាការទូគីផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតមុនពីសេជូនព័ត៌មាន ตุลาการกรงมูกลาในพิเนรไดตุกีบานบาร์ซาวนากาลปีโรซิลไงปุตติบุนตุลาดัมเบย์กัตตูมนุษย์จำนวน34เนี่ยปีบอดบานดักนอมเรียบจำการทัวร์รับประหาการปิดไงติดรับประมวยกักดาชนำปีปอนรับประมวยขนมจำนำจุนจอบเจ้าเตียง34เนี่ยมีอัตยตะเมเป็นเชียกากองต่อมาเนี่ยพองได้เตยกิเจ้าทาชิเมคลาวกรมทัวร์รับประหาหอยได้จุนนี้มีนเปสกะกรรมเตยติดจับโยกโลกโปรทินิตบลัยแอดูกัน មកសម្រាប់ចោលឲ្យបានក្នុងយុបធ្វើប្រតិបត្តិការនេះបើតាមការផ្សាយរបស់បណ្ដាញទូរទស្សន៍រដ្ឋទូគីធ្វើឲ្យមានការស្រែកតវ៉ាពីសំណាក់មនុស្សជាច្រើននៅខាងក្រៅតុលាការថាត្រូវប្រហារជីវិតជនជាប់ចោតតុលាការទូគីបានសម្រេចផ្ដន្ទាទោសជនជាប់ចោតទាំង34នាក់ដោយទោសជាប់ពន្ធនាគារមួយជីវិត ដោយឡែកតុលាការបានសម្រេចបំបីសំណុំរឿងនេះចេញពីសំណុំរឿងមួយផ្សេងទៀតដែលមានជាប់ឈ្មោះមនុស្សចំនួន3នាក់ផ្សេងហើយដែលក្នុងនោះមានឈ្មោះលោកហ្វាតូឡាហ្គូលែនប្រមុខសាសនានិងជាអ្នកនយោបាយទូគីដែលត្រូវបានរដ្ឋាភិបាលទូគីចោទថាជាមេគំនិតរដ្ឋប្រហារនេះត្រូវបានតុលាការទូគីកាត់ទោសដោយកម្បាំងមុខរួចហើយ សូមបញ្ជាក់ថារដ្ឋប្រហារមិនបានសម្រេចរបស់ក្រុមយោធាមួយក្រុមដែលបានប៉ុនប៉ងរំលំរបបដឹកនាំលោកអែរដូកានកាលពីខែកក្កដាឆ្នាំ2016នេះបានប្រែក្លាយទៅជាឱកាសមាសសម្រាប់លោកអែរដូកានទៅវិញក្រោយរដ្ឋប្រហារមិនបានសម្រេចរដ្ឋាភិបាលទូគីបានបោះសម្អាតផ្ទៃក្នុងជួរកងទ័ពនគរបាលនិងតាមក្រសួងនានាដើម្បីកំចាយរាល់ចរន្តនយោបាយដែលមានទំនោរគាំទ្រលោកហ្វាតូឡាហ្គូលែន សូមបញ្ជាក់ថាចាប់តាំងពីខែកក្កដាឆ្នាំ2016មកមានមនុស្សយ៉ាងហោចណាស់ចំនួន5ម៉ឺននាក់ដែលត្រូវបានគេចាប់ឃុំខ្លួនដោយពុំបានឆ្លងកាត់ការជំនុំជម្រះហើយនឹងដល់40ម៉ឺននាក់ផ្សេងទៀតដែលត្រូវបានគេដកហូតមកដំណែងការងារឬត្រូវព្យួរជើងចោលសកម្មភាពបោះសម្អាតអ្នកប្រឆាំងក្នុងទ្រង់ទ្រាយដ៏ធំមហាសាលបែបនេះបានធ្វើឲ្យគេសង្ស័យថាការពិតរដ្ឋប្រហារមិនបានសម្រេចការពីខែកក្កដាឆ្នាំ2016គឺគ្រាន់តែជាឆាកល្ខោនដ
Tayyip Erdogan ban bompeng tesna kechi phleka chomnuon muoy thngai ne thngai put masan meing knong ti krong Tehran dambei banchea pi ka khat chol chit khnie rovieng prateh Turkey ning Iran ka phsap phsa khnie rovieng Turkey ning Iran keu knong kol dau thveu ka dambei dasrai teu leu somnom rieng rosap khlang do chraen do chea panha Siri rue ko Kurdistan che dam yeung sap so pi sei ក្រោយពីដំណើរទស្សនកិច្ចលើកចុងក្រោយនៅខែមករាឆ្នាំ2015លោកអែកដូកានបានធ្វើដំណើរអញ្ជើញមកដល់ទីក្រុងតេអេរ៉ង់នៅរុស្ស៊ីថ្ងៃពុធម្សិលមិញអមដំណើរដោយគណៈប្រតិភូដ៏សម្បើមមួយប្រធាននៃតំបន់ទូគីត្រូវជួបប្រស័យជាមួយសមាភិកអ៊ីរ៉ង់លោកហាសាន់រូហានីក៏ព្រមទាំងប្រមុខដឹកនាំសាសនានៃសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ផងដែរ ក្រៅពីនេះសមាជិកប្រជុំផ្សេងៗទៀតដែលឧទ្ទិសដល់កិច្ចសហប្រតិបត្តិការលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនិងយុទ្ធសាស្ត្ររវាងទីក្រុងអ៊ីរ៉ង់និងទូគីក៏ត្រូវបានគ្រោងទុកដែរជាអាចដើម្បីសម្ដែងបានគោលដៅរួមគ្នានៅលើការផ្ដោះប្ដូរប្រតិកម្មចំនួន3ដងដែលមានទំហំទឹកប្រាក់ប្រមាណជា30,000,000ដុល្លារអាមេរិកនៅក្នុងឆ្នាំ2015ក៏បានអញ្ជើញទៅដល់ទីក្រុងតេអេរ៉ង់មុនគេចាប់តាំងពីថ្ងៃអាទិត្យមុនមកម
ដោយសំខាន់នេះពេលនេះសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បានធ្វើការរំលឹកជាថ្មីទៀតអំពីការថ្កោលទោសរួមគ្នារបស់ទូគីនៅអ៊ីរ៉ង់នៅក្នុងការប្រឆាំងទៅនឹងការបោះឆ្នោតប្រជាមតិទាមទារឯករាជ្យរបស់គូឌីស្ថានអ៊ីរ៉ាក់កាលពីថ្ងៃទី 25 កញ្ញាមុនពីព្រោះសម្រាប់ទូគីការទាមទារឯករាជ្យរបស់គូឌីស្ថានអ៊ីរ៉ាក់នេះគឺជាគំរូដល់ក្របបំផុតស្ដីអំពីបញ្ហាអ៊ីរ៉ាក់និងនៅបញ្ហាអធិការសិទ្ធិវិញ
ដែលបានបញ្ជាអំពីការប្រឆាំងរបស់ខ្លួននៅខណៈណាដែលមានការផ្ទុះបំបែកប្រទេសអ៊ីរ៉ាក់និងស៊ីរីក៏ព្រមទាំងការកែប្រែសារឿងអំពីបញ្ហាព្រំដែនគួររំលឹកថាទូគីនៅអ៊ីរ៉ង់ដែលជាប្រទេសជិតខាងនឹងគ្នាបានខិតខំបង្កើនការគម្រាមសងសឹករបស់ខ្លួនចំពោះអាញាធរគូឌីស្ថានអ៊ីរ៉ាក់ព្រោះនៅខណៈពេលនេះទំនាក់ទំនងរវាងទូគីអ៊ីរ៉ង់ទំនងមានភាពល្អប្រសើរប៉ុន្មានក្នុងមិនដោយការដាច់ចំនួនទស្សនកិច្ចលើចុង
ក្រុមហ៊ុន Google នៅថ្ងៃពុធម្សិលមិញបានណែនាំនៅការសម្រាប់ស្ដាប់ប្រភេទថ្មីឈ្មោះហៅថា Pixel Buds. Pixel Buds ដែលមានសមត្ថភាពពិសេសអាចបកប្រែការសន្ទនាដោយផ្ទាល់ទៅជាភាសាផ្សេងៗបានរហូតដល់ទៅ 40 ភាសាប៉ុន្តែតាមការប្រកាសរបស់ Google Pixel Buds នឹងត្រូវប្រកាសដាក់លក់ក្នុងតម្លៃ $159 នៅខែវិច្ឆិកាខាងមុខនេះ ស្ត្រីរកចំណូលបានទាបជាងបុរសជាមធ្យម 15% នៅក្នុងប្រទេសជាសមាជិកអង្គការកិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ច ហៅកាត់ថា OECD គម្លាតដ៏ពិបាកបង្រួមនេះគឺជាឧបសគ្គដ៏ចម្បងនៃកំណើនសេដ្ឋកិច្ច នេះបើតាមរបាយការណ៍របស់អង្គការចេញផ្សាយនៅថ្ងៃពុធទី4តុលាម្សិលមិញបើតាមរបាយការណ៍ដដែល ប្រទេសដែលមានគម្លាតសុខភាពខ្លាំងជាងគេគឺឥណ្ឌា 56% អាហ្វ្រិកខាងត្បូង 41% និងកូរ៉េខាងជើង 37% កូស្តារីកាលុចសំបួននិងបែលហ្សិកមានគម្លាតតិចជាងគេគឺ 4% រីឯប្រទេសបារាំងមានគម្លាត 10% អៀងសុកមិញជួនប៉ានមីនី សមាភិកស្ត្រីនិងបរិយ័តគឺជាការប្រយុទ្ធដ៏លំបាកនេះគឺជាចំណងជើងនៃរបាយការណ៍របស់អង្គការសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ច OECD ដែលលំអិតទៀតថាបើយោងតាមតួលេឆ្នាំ2015បុគ្គលស្ត្រីធ្វើការពេញម៉ោងបានទទួលប្រាក់បៀវត្សតិចជាងមិត្តរួមការងារបរិយ័តដល់ទៅ 14.3% ជាមធ្យមពលគឺស្ទើរតែគ្មានការប្តូរផ្លាស់សោះបើប្រៀបធៀបទៅនឹងឆ្នាំ2010 ក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះវិសមភាពរវាងស្ត្រីនិងបុរសនៅតែចាក់ឬចាក់គល់យ៉ាងខ្លាំងក្នុងស្ទើរគ្រប់វិស័យសង្គមសេដ្ឋកិច្ចនិងក្នុងគ្រប់ប្រទេសទាំងអស់មិនថាជាប្រទេសកំពុងអភិវឌ្ឍឬក៏ប្រទេសអភិវឌ្ឍជឿនលឿនទេស្ត្រីបានចំណាយពេលសិក្សាយូរជាងបុរសក៏ប៉ុន្តែមុខវិជ្ជាមិនសូវទាក់ទាញនឹងសំខាន់ដូចជាជំនាញវិទ្យា បច្ចេកវិទ្យាវិស្វកម្មនិងគណិតទេម្យ៉ាងទៀតការងាររបស់ស្ត្រីច្រើនតែជាតួនាទីមិនសូវមានគុណភាពមានន័យថាមិនសូវមានការការពារពីសង្គមនិងភ័យស្រួយស្ត្រីនៅមានចំនួនតិចតួចនៅឡើយក្នុងតួនាទីជាប្រធានដឹកនាំមិនថានៅក្នុងវិស័យរដ្ឋឬក៏នយោបាយទេ ឧទាហរណ៍មានស្ត្រីប្រមាណតែ1%ប៉ុណ្ណោះមានអាសនៈនៅក្នុងសភានៅក្នុងក្រមប្រទេស OECD នៅលើពិភពលោកយើងនេះគ្មានប្រទេសណាមួយមានសមភាពស្ត្រីនិងបុរសទេនៅប្រទេសមានសមភាពខ្ពស់ជាងគេបំផុតក៏កំពុងតែបន្តមានគម្លាតរវាងស្ត្រីនិងបុរសគួរឲ្យព្រួយបារម្ភដែរគម្លាតនេះមិនមែនជាបរាជ័យក្នុងន័យសិលធម៌ទេតែជាឧបសគ្គដ៏ចម្បងសម្រាប់កំណើនសេដ្ឋកិច្ចនេះគឺជាការព្រមានរបស់អង្គការដូច្នេះសួរថាតើត្រូវធ្វើដូចម្តេចស្
ដោយជាអ្នកនាំពាក្យនៅក្នុងអង្គការសហប្រជាជាតិលើកឡើងថាប្រទេសកម្ពុជាកំពុងតែជួបការលំបាកក្នុងការគ្រប់គ្រងនិងបង្រ្កាបបទល្មើសព្រៃឈើនេះក៏ដោយអ្នកនាំពាក្យក៏បានចោទប្រកាន់ថាប្រទេសកម្ពុជាមិនបានអនុវត្តច្បាប់ការងារក្នុងទីផ្សារក្នុងសង្គមនិងសេដ្ឋកិច្ចបានយ៉ាងពេញលេញនេះគឺជាអនុសាសន៍របស់អង្គការ OECD ដែលបានលើកទឹកចិត្តថាប្រទេសជាសមាជិកចំនួន Wichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krung Pra Sihanouk nâng Kampong Cham 94.5 MHz ប្រិយមិត្តជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់វ៉ាន់សុគន្ធាដែលសុគន្ធានឹងជម្រាបជូនលោកអ្នកថាតើក្នុងកាលៈទេសៈនេះមន្ត្រីសំខាន់របស់បារាំងក្នុងផ្នែកប្រឆាំងភេរវកម្មនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនាងបានស្ដាប់យ៉ាងសំខាន់ក្នុងយល់អំពីភាពតានតឹងរបស់បារាំងក្នុងផ្នែកប្រឆាំងភេរវកម្មនាទីទស្សនៈសាព័ត៌មានរៀបចំជូនដោយសរពិសីន
ประจำไทย
លោកស្រីមួសកហ៊ូអនុប្រធានគណៈបកសង្គ្រោះជាតិគឺជាមន្ត្រីជាន់ខ្ពស់ម្នាក់ទៀតរបស់គណៈបកប្រឆាំងដែលបានចាក់ចេញពីប្រតិកម្មពុជាកាលពីថ្ងៃអង្គារព្រោះតែភ័យខ្លាចការចាប់ខ្លួនរបស់អាជ្ញាធរខ្មែរមន្ត្រីរដ្ឋាភិបាលខ្មែរថាការចាក់ចេញរបស់មន្ត្រីជាន់ខ្ពស់បកប្រឆាំងនេះគឺដោយសារតែលោកស្រីប្រហែលជាដឹងខ្លួនថាខ្លួនមានជាប់ពាក់ព័ន្ធជាមួយនឹងករណីលោកកឹមសុខាចំណែកអ្នកវិភាគនយោបាយវិញពួ
ដែលជាប្រធានគណៈបកសង្គ្រោះជាតិសឹងសាបសេចក្តីការរបស់វ៉ាន់សុគន្ធា ជួយករណីលោកស្រីមួសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិចាក់ចេញពីប្រទេសកម្ពុជានេះលោកម៉ៅមនីវ័នអ្នកតំណាងរាជគណៈបកប្រឆាំងដែលតែងតែនៅស្និទ្ធនឹងសំណុំរឿងលោកកឹមសុខាបានអះអាងថាដោយសារតែលោកស្រីមួសុខួរមានការព្រួយបារម្ភពីសុវត្ថិភាពទើបចាក់ចេញពីប្រទេសបែបនេះ ដោយជាលោកជាមួយសុខួរគាត់បារម្ភប្រតិនឹងការគម្រាមកំហែងតាមប្រព័ន្ធសព្វសាយកាលពីថ្ងៃមុនហ្នឹងឯងចឹងហើយបានគាត់ចេញទៅបរទេសដើម្បីធ្វើការតស៊ូមតិនៅក្រៅប្រទេសបាទគាត់ទៅធ្វើការងារគាត់ទៅទទួលការមែនទែនទៅគេប្រជុំសារតាម ตามประพันธ์สาปรมีนั้นจึงกดมารอมรวมกดที่วัดที่รวมกดกดเช่นเดิมในนองปีกระทรวงมหาดไทยลูกเขยสเปียบานปฏิเสธทางอย่าโทษขมิ้นกลมรุ่งนั้นทั่วการจับกลุ่มลูกศรีมูสุขุนุตีลูกท้าปัญหานี้อาศัยแต่เลือดตระกาได้ปัจจุบันกำปุ้งแต่ซึ่งเป็นเกตเลือดกระไรลูกกำสุขาเมียนเลือดจับฟอนแต่เลือดการซึ่งเกตมาตระกาได้จับฟอนในระยะเท่าระยะเท่าตระกาในอนุวัติเองอ๋อปัจจุบันกำลังทำบันตระกาได้ลูกกระปุ้งมาทุกการซึ่งเกต ยิ่งไปดอกในคือการในเจ้าหน้าการหรือคำสุขาต้องการในเดลนาการหรือโรคคือยังไม่มาหรืออะไรในเจ้าหน้าการต่อยิ่งก่อนไปเนี่ยเดลจำตันวัดตามการบังคับบัญชีวัดนาการวัดนาการก็คือเป็นตัวบังจับของเราต่อไปที่คนเดือดที่จะจับเนี่ยเรียนแต่ในการนั้นแต่ในรับกบมันเนี่ยโดนมัดกันอยู่ในอัตวัดการนั่นแหละ จำนายลูกภัยจิพัฒน์เนี่ยน้องพี่ตีสติกาคณะรัฐมนตรีกัมพูชาอนุวิญโยธาการจัดเจ้าหน้าที่ลูกชายมัวสุขุนิประหัยเจือลูกชายดังครุนทามีนการจบแบบป้อนจมวยนึกการณ์นี้ลูกกัมสุขาโดยจะเตรียมมือจุดหัวปัดเล็ดล้างขาปัดเมียนการตัดรอมนะตัดเมียนการตัดรอมความพัดเผยปัจจัยการเล็ดล้างในการตัดรอมพัดเผยพอเราจะเตรียมมือจุดหัวบ้านบางห้างเช็ดชุดผ้าลูกจำเตี้ยปะแห้งจุดแบบป้อนหรือประจำเพียง แต่เรียนอำเภอกบัตเขตประปอนไปตามสมดายจิตยุรมตรีหงสันเด็กหลายคนไทยอันนี้เชียร์การหรือทำไมยังทากูถึงไปคล้องให้หาหลงสมสายกับตัวนี้เองสมิจัตทาการจัดเจ้าจักรายประเทศรบลูซีมัวสุขุนิคือทุลังแต่มวยไงปนนบันตอปีลุนิจโอรมตรีหงสันบาบิเจชวัชบักกาปิไทยจันทาอันยาโทนึงมันเป็นจบตรมแต่การจับล้วนลูกกรรมสกาแต่มันเนี้ยลุตีนี่คือดีซาแต่ลุนิจโอรมตรีจะตกทาสกมาเพียบกบัตเจ็ดได้ลูกจอดหรือลูกกรรมสกานุคือทุลังเชียร์และกันนะประปอนยืมมันอาณาญาตนั่งมันป
ហើយយើងបាននឹងកំពុងធ្វើសកម្មភាពតរទៅទៀតມັນមិនមែនបញ្ចប់ត្រឹមចាប់មនុស្សម្នាក់ទេសំប្រាំឲ្យហើយມັນមិនមែនបញ្ចប់ត្រឹមចាប់ខ្លួនមនុស្សម្នាក់ទេព្រោះនេះជាការរៀបចំនឹងធ្វើសកម្មភាពជាប្រព័ន្ធតែម្ដងដូច្នេះខ្ញុំនិយាយប្រាប់ណេះអាចយល់បានដែលរដីអាចយល់បានហើយកំពុងតែប្រើភាពចំលើយនៅតំបន់3ខេត្តជួយហើយកំពុងធំព្រះវិហារ นั่งมาสั่งมันในเสียงเรียบนั่งแต่เราในเสียงเรียบปั่นแต่ส้มไปเจาะจูนหน่อยมันตอนไปจับมันไปจับตรำจับรู้มาแน่ดิเรื่องเวียนเมียนสำนมระบาวีการเรียบจอมสกรรมมาเพียบเชียบประปอดยังมันอาณาญาติเอาหน้าไอ้บ่อนตอนนั่งเอาปืนขบหนึ่งบ่อนพลานเชียบบ่อนพลานสันสับนู่นดิ บรรทุกใบเจียประมุขรัฐบาลกัมพูชาบัญชีโดยชนะกอดอยกอลูกไพศาลบานอาอังทารัฐบาลมันบานดักกลมเนียบนามุ้ยบังคับออยลูกสไลมูสุขัวจะเจ้าโปรตีนุลอยตามปัจจัยอัตเลียนวิจิตรการและสระเป็นสงครามหรือจะสัมผัสเดือนหนาเป็นอันนี้ตีมุ้ยตีจี
dương dương khuyên thả dương chi rì rập thảm báo dương khuyên thả à cả ông phương các bọc chiếc ní thì chiếc bọc phòn đối chứ dưới mấy tất sai chứ rô Nghệ Nam mới biết để đây cho bẹp phòn trong tài rừng nữa. Thấy chúm phương chân đài mần toàn không khuôn mần toàn khẳng cái đấy thì chắc tốt chết chân đài là ấp tục tất tâm đăng. Thôi chấp bất thân chí dình nhạc dù bái đài miền ổ toàn thực tế đài miền nhạc tạp xóm nhưng thấy cái bất chôm nâng ca tổng tài gì ấy bất thân chí dình ca hai tay tổ lạc á trên số mần hàng khuôn lúc bà dương mần mẹn dình nhạc nạc hiệu tìm và cái đề thay dình trái tóc nâng thì cái tạp tổ lạc á tổ lạc á xuống ยึดผลทางที่สมัครกรรมผ่านยึดขยันอ่านเนื้อเปียกวันนั้นชอบเหมือนแต่ตัวอารมณ์รัฐบาลมันเป็นการดักกลุ่มยึดไปนามวยที่บันทึกประกอบรถเตอร์แบบนี้ป่ะยึดความมีกำลังไปติดตั้งใจการเงียบเรียบร้อยหลักการนำไปจีนีในกองทัพสุดประกอบ กองทัพรัฐบาลคือเป็นสมัครการตัดสินใจระบบปริญญาเป็นระยะนั้นเสียบ้าจีนีสัตว์ประการนั้นมีการเงียบพัฒนาการที่เราตัดสินแล้วเป็น แต่ตอนในสงสัยเรื่องนั้นสิตอนท้ายจะเลือกหลายสิ่งปัดต้องใส่ชาร์จประกันจะเลยสมุดขาตามไปเจอรายยืนยันข้อตั้งค่าบางสัตว์ในอำเภอบักชีตแต่ทั้งนั้นไอ้ดำไปที่นี้ในอากาศในนี้คือการเงินบักขับเรียนนี้ในสัตว์การเงินต่อไปแต่ยิ่งยุ่งเคยช้าการเงินนี้มันหมายถึงการเงินในไอ้ที่การเงินกระป๋อง ตุลาการกรองพรุ่งเป็นเหมือนอาจจะต้องสมการบอสไรบานเตถ้าตาหนึ่งปุงริกาสมเกตหรือเหมือนเตรย์ช่องพวกนับปะสองกรุเจ็บเซนเกตหรือก็ยานานุยานาก็ได้ลงมาอุปนิวันบางกุมิจัตทับประสันบาตรากาเจนเดกาก็หายดำเนินเรียบปะประชังเซนเกตุเวียกิจการกรมเรียมกรมไฮมวยดอทุนเทอร์นะดอลกันนับปะประชังสมเกตเคยท่าในกรงปะยากะแบบนี้ให้บริษัทจีนเดกาก็หายแมนนกคือ คือเชื่อการกำเริบกำหายมวยดอทุนโซนบ้าถือเอาปัจจัยการอยู่ไปในขนมตกไม้คันตาอับปูเตอร์อะไรแบบที่การกสมกวลหมกดอปีนี้เหมือนแมนมีแต่ลุ่ยใส่มัวสุขัวแต่เหมือนเนี่ยหนุ่มเต้แต่บานจะเจ๊งแต่กล้าประเทศนู่นบาตามลูกไพ่สิพันในนอปีที่สิการคณะรัฐมนตรีกัมพูชีดำนางเรียกคณะปะประชังประมาณเจ็ดดอกเนี่ยเป็นเสียงเตียนของปุ้งสถิตในกล้าประเทศดอยเนี่ยคละจบไปสการกัมในอเมริกคละในเอรอบหนึ่งคลาเทียบบันรุดกิจคล้วนแต่มาดอง จมพูดเจริญพิมพ์นี้โลกเงินเพียบบนดินวิจิตรสันยุบัยหนึ่งจีประเทศวิจิตรสันตะมดองอันตรายเจ็ดในฤทธิ์บนดินสัพเพกรรมเชี่ยโยธาขนมกะละเตสันนิกรมดำนางฤทธิ์ขณะปะสงครุจินกู้เตสันนึกขนมประเทศดำใบร่วมคณิจิกำลังสวัยรกดมอสไรสำรับลูกกำสขาจีเจียงจะเจ๊งเตกรายประเทศยิ่งสังเกตเจ๊ยิ่งสังเกตท่าเหล่านี้ดำกำสขาหรือตัวบ้านในการจอมประกันมวยเชี่ยสถานเชี่ยเชี่ยกะละเตสันได้หลงมามวย สำหรับคณะปะสังกูเชียดไฮกลับไปสั่งได้หลงปะแต่ที่เวียดเตรียมเตี๋ยวเนี่ยได้เชียเนี่ยตำนานเรื่องของน้องนั้นพูดได้เนี่ยดำไปต่อสู้มาแต่ดำไปช่วยเคลียร์ดำไปเมียนปังหายยังรถจอดเนี่ยเมียนในหายยังบัตรปั่นตีติดน้องหายหายอาการเจงโจลตะการเป็นสัญญาปุ๊กคณะปะประชังนั่นคือปุ๊กก็ไปในเจงโจลจึงมีชวนการก็เตอร์ แต่เราเติมมาตัวเมาตัวเกี่ยวกับเงินการเงินไทยก็เติมตัวนายงานไทยยังก็จองเติมด้วยก็เติมแต่ไอ้ค่าเงินการเงินไทยยังทางที่ตลาดเป็นสามมันรอได้แต่นอมคือเจงแต่แก่ประเทศมันโปร่งนอมคือรอวิธีดำไปตัดเจงในมันนอกสายใช่ไหมบัดบริษัทที่ประกอบในขนมประเทศพอดอลไปเจ้าอีกแล้วเราสมรรถเรื่องอะไรดำคำสุดครับ ยังน้อยนักก็อาจหนึ่งปัญหาอย่างเคยค่ะสถานเพียบหรือตลาดเป็นสถานก็ออดรถจอดเนี่ยคือดีมวยบางทางที่สามที่เพียงที่ปีก็เชื่อกำลังจัดสัญญาเนี่ยกองโตรสกุลเชียร์ดอกเตยได้เบอร์ตันเชียร์กอดเงินปัญหากอดรถจอดสอบเจาะเนี่ยกองโตรกอดรอบเมินรอบปอนรอบเรียนเนี่ยเดี๋ยวเราดอกเรียนเนี่ยเป็นที่เงินปัญหาได้ปลายที่เงินปักโปรปีทำไมรถจอดสอบไปอ่ะนุ่งชิปปัญหาแต่ปัญหาค่ะไม่ต้องน้อมขนาดปักสกุลเชียร์ของเงินปัญหาก็ทางก็เงินปักโปรเงินส
ពួកគាត់ស្ថិតនៅក្រៅប្រទេសវិញវាផ្ដល់ប្រយោជន៍ឬក៏គុណវិបត្តិយ៉ាងណាវិញបាទ យើងកាលណាយើងនៅក្រៅប្រទេសមានគុណសម្បត្តិនិងគុណវិបត្តិគុណសម្បត្តិគាត់គឺគាត់កាន់តែបង្ហាញឲ្យមតិអន្តរជាតិមើលឃើញថាគាត់នឹងកំពុងតែរស់ជាតិដើម្បីស្វែងរកអន្តរាគមន៍ពីអន្តរជាតិហើយគុណវិបត្តិរបស់គាត់គឺគុណវិបត្តិមេរត់ចោលកូនចៅស្ថានភាពដែលលំបាកកូនចៅរត់ចោលមេអានឹងរឿងមានទីអញ្ចឹងមេរត់ចោលកូនចៅមានគាត់ជាថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបកគាត់រត់ចោលសមាជិករបស់គាត់គាត់រត់ចោលអ្នកគ្រប
ព្រះអង្គចៅចៅនេះគឺមានអ្នកតំណាងកំពុងនៅក្នុងនេតិដែលជាមេបកបាយពីគាត់កូនចៅក៏ចៅមេរឿងវាបាននឹងបាទបាទជារួមមកវិញសម្រាប់កំណត់របស់លោកមន្ត្រីផ្ទាល់គូតែនៅក្រៅក៏នៅក្នុងបាទសម្រាប់ខ្ញុំខ្ញុំគិតថាអ្នកតំណាងនេះក៏ដូចជាថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបកសង្គ្រោះជាតិគូតែនៅក្នុងប្រទេសហើយរស់វិធីដោះស្រាយតាមបែបនយោបាយក្តីតាមបែបផ្លូវច្បាប់ក្តីដើម្បីរកផ្លូវចេញឲ្យឃើញការរស់ចៅសុខន
ទៅគណៈដឹកនាំគណៈបកសង្គ្រោះជាតិមួយចំនួនលោកបានចេញទៅធ្វើទស្សនកិច្ចក្នុងនាមជាអ្នកតំណាងរាស្ត្រឬក្នុងនាមគណៈដឹកនាំគណៈបកមុននឹងព្រឹត្តិការណ៍កើតតែមានតំណងមួយចំនួនគឺទៅក្រោយព្រឹត្តិការណ៍កើតដូច្នេះយើងមិនអាចនិយាយថាគាត់ពិតទេបានទេគឺគាត់ទៅមុនព្រឹត្តិការណ៍ចឹងគាត់ ទៅនឹងក្នុងនាមដែលគាត់ទៅទស្សនកិច្ចក្នុងនាមគាត់ទៅបំពេញបេសកកម្មហើយបាទប៉ុន្តែមានតំណាងនេះខ្លះគាត់ទៅក្រោយព្រឹត្តិការណ៍ហ្នឹងយើងជួនកាលអ្នកខ្លះក៏មានកម្រងទុកជាមុនដែរគាត់សុំវីសាអីកម្រងទុកជាមុនក៏គាត់ទៅប៉ុន្តែគាត់ទៅក្រោយព្រឹត្តិការណ៍ក្នុងនោះក៏គណៈបកបានសម្រេចហើយថារូបធានស្ដីទីគណៈបកអនុធានគណៈបកលោកបានអង្គមានតតតហើយថាឲ្យវិលត្រឡប់ចូលមកក្នុងសពវិញ ដើម្បីធ្វើការងារទាំងអស់គ្នាប៉ុន្តែឥឡូវនេះយើងមានព្រឹត្តិការណ៍កើតឡើងជាបន្តបន្តទៀតដូច្នេះខ្ញុំជឿជាក់ថាក្នុងស្ថានភាពស្ងប់ស្ងាត់បន្តិចគាត់នឹងវិលត្រឡប់មកវិញវិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបាន កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូលីងកាហ្វេដែលមានស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ0611 806 682និង 0611 682 កូលីងស៊ីមមានសេវាបិទស្ទីគ័រទុកកាំលេខស្មៃ UV បាន100%កាត់កម្តៅបានចាប់ពី63% ឡើងទៅនិងមានស្ទីគ័រសុវត្ថិភាពការពារបាយកញ្ចក់សូមទាក់ទងតាមទូរស័ព្ទលេខ0938 93 7 73ឬ 0938 សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន Juvenery ខ្មែរ ISI Palm ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធនជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទេសនាព្រឹត្តិការណ៍ពិភពលោក ក្រោយពីដាក់ប្រទេសក្នុងភាពអាសន្នអស់រយៈពេល 12 ខែនៅថ្ងៃទី 3 តុលាថ្មីៗនេះសភាបារាំងបានបោះឆ្នោតអនុម័តគម្រោងច្បាប់ភេរវកម្មថ្មីជាគម្រោងច្បាប់ដ៏ចាំបាច់និងមានលំនឹងសម្រាប់នាំប្រទេសចេញពីភាពអាសន្នហើយអាចធានាបានសុវត្ថិភាពនិងសន្តិសុខជូនប្រជាពលរដ្ឋបានយ៉ាងពេញលេញនេះបើតាមការអះអាងរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងប៉ុន្តែយ៉ាងណាក៏ដោយគម្រោងច្បាប់នេះបានទទួលការរិះគន់យ៉ាងខ្លាំងសូម្បីតែសមាជិកសភានៃបកកាន់អំណាចផ្ទាល់ ក៏មានអ្នកបោះឆ្នោតអនុប្រវេតដែរតែច្បាប់ប្រឆាំងភេរវកម្មនេះមានតម្លៃពិតយ៉ាងណាបើធៀបទៅនឹងប្រទេសផ្សេងអៀងសុកមិញចូលខ្លួនមកពន្យល់រឿងនេះជូនលោកអ្នកស្ដាប់ គម្រោងច្បាប់នេះនឹងចូលជាធរមាននៅថ្ងៃទី1វិច្ឆិកាពលគឺមកចំនួនច្បាប់ដាក់ប្រទេសក្នុងភាពអាសន្នដែលបារាំងបានប្រកាសយកតាំងតែពីថ្ងៃទី13វិច្ឆិកាឆ្នាំ2015ក៏ប៉ុន្តែសម្រាប់បកគមនីបារាំងនិងបកស្ដាំជ្រុលនិយមគម្រោងច្បាប់នេះគឺជាការប្រែក្លាយច្បាប់អាសន្នទៅជាច្បាប់ព្រហ្មទណ្ឌទូទៅឯខាងអ្នកសាធារណរដ្ឋយល់ថាមិនសូវតឹងតែងពីព្រោះការគម្រាមកំហែងភេរវកម្មនៅក្នុងប្រទេសនៅតែខ្ពស់ខ្លាំងតែការរិ
ជាអ្នកចាត់វិធានការការពារជាអ្នកគ្រប់គ្រងធ្វើអធិការកិច្ចនិងចម្រោះដោយប្រើកម្លាំងសន្តិសុខឯកជនផងក៏បាននៅក្នុងវិស័យនយោបាយការពារនេះអ៊ីស្រាអែលមានបទពិសោធន៍ខ្លាំងជាងគេអ៊ីស្រាអែលបានអភិវឌ្ឍវិធានការការពារខ្លាំងណាស់ជាពិសេសនៅតាមតំបន់មជ្ឈមណ្ឌលសំខាន់ៗដូចជាការប្រារព្ធរនាំងនៅច្រកចូល
ដើម្បីបញ្ឈប់ឬក៏ពន្យឺតរថយន្តកុំឲ្យបើកសម្រុកបុកមនុស្សបានតាំងតែពីឆ្នាំ2015មកបារាំងបានខ្លាយជាអតិថិជនដ៏សំខាន់របស់ក្រុមហ៊ុនសន្តិសុខអ៊ីស្រាអែលតាក់ទងនឹងការឆែកឆេវិញក្នុងស្ថានភាពប្រទេសក្នុងភាពអាសន្នការឆែកឆេអាចប្រព្រឹត្តទៅដោយគ្មានការឆ្លងកាត់តុលាការទេជាមួយនឹងច្បាប់បារាំងថ្មីនេះមេប៉ូលីសនៅតែជាអ្នកសម្រេចដដែលដោយគ្រាន់តែសុំការយល់ព្រមពីចៅក្រមនិងទៅពីគ្រោះជាមួយនឹងរដ្
បានផ្ដល់អំណាចឲ្យSBI ឆែកឆេរដោយមិនបាច់សុំការអនុញ្ញាតពីតុលាការទេបើទោះបីជាករណីម្ចាស់ផ្ទះអវត្តមានក៏ដោយក៏ប៉ុន្តែច្បាប់បារាំងមានលក្ខខណ្ឌច្បាស់លាស់ជាងការឆែកឆេរត្រូវធ្វើក្រោមវត្តមានម្ចាស់ផ្ទះឬអ្នកដំណាងហើយក្នុងករណីអវត្តមានត្រូវមានសាក្សីឯករាជ្យពីអ្នកនៅក្បែរ ចំពោះការបិទទីតាំងសាសនាវិញក្នុងក្របខណ្ឌច្បាប់ថ្មីក៏ដូចជាច្បាប់ថិតក្នុងភាពអាសន្នដែរមេប៉ូលីសអាចបញ្ជាឲ្យបិទកន្លែងសាសនាណាមួយដែលមានផ្សព្វផ្សាយឃ្លាឃ្លោងសំណេរគំនិតក្បួនច្បាប់ឬក៏ខ្លឹមសារញុះញង់ឲ្យមានអំពើហិង្សាការស្អប់ខ្ពើមគ្នាការរើសអើងនិងមនោគមវិជ្ជាបែបភេរវៈនិយមក្នុងរយៈពេល48ម៉ោងទល់នឹង6ខែកាលពីពេលមុន ຕົງເວີບັດນີ້ມີສະເຕີແຕ່ໃນក្នុងກົດປະເທດក្នុងເອີຣົບກາປີຂາຍກຸມພະດາມឆ្នាំອາລະມອງບານບັດວິຫິອິດສະລາມຈຸລນິຍົມຫນຶ່ງຮ້ອຍຕໍ່ໃຫ້ກາບັດຕີຕັ້ງສາສະໜາມັນແມ່ນຊິອະຕິພິບຂອງຊະບັບປະຊາພິເລວະກຳເຕແຕ່ຊິການລະທົກຈໍາບອງຫນຶ່ງໃນການກາປີໄດ້ບາລັງມີຍຸດທະສາດມັນເຊື້ອຄົບຄວນຫຼາຍປີມົນມາ តើតើតឹងការខួតខ្លួនឲ្យនៅក្នុងតកេហដ្ឋានវិញខុសពីច្បាប់ក្នុងភាពអាសន្នច្បាប់ប្រជាជនភេរវកម្មថ្មីនឹងមកជំនួសការឃុំឃាំងឲ្យនៅតែក្នុងគេហដ្ឋានទៅជាវិធានការតាមដានបុគ្គលដោយពង្រីករង្វង់ឃុំឃាំងក្នុងផ្ទះទៅជាការឃុំឃាំងក្នុងភូមិឬដល់កម្រិតខេត្តផងប្រសិនបើជនជាប់សង្ស័យនោះព្រមពាក់ខ្សែជើងអេឡិចត្រូនិក ត្រង់ចំណុចនេះច្បាប់អង់គ្លេសមានលក្ខណៈតឹងតែងជាងឆ្ងាយណាស់ច្បាប់ឆ្នាំ2011បានអនុញ្ញាតឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអង់គ្លេសសម្រេចឃុំឃាំងនៅតែក្នុងផ្ទះបុគ្គលណាម្នាក់ឬក៏ច្រើនអ្នកហើយចេញក្រឹតឲ្យនៅជាមួយនរណាដែលបានត្រឹមណាកម្រិតសិទ្ធិនិយាយស្ដីឬសិទ្ធិតាក់ទងជាមួយមនុស្សផ្សេងត្រឹមណា ស្តីអំពីការត្រួតពិនិត្យអត្តសញ្ញាណនៅព្រំដែនវិញគម្រោងច្បាប់បានពង្រីកដែនអំណាចរបស់ប៉ូលីសក្នុងការត្រួតពិនិត្យអត្តសញ្ញាណនៅតាមព្រំដែនដោយមិនបាច់ឆ្លងកាត់តុលាការដូចជាការឆែករកអត្តសញ្ញាណនៅជិតចំណតរទេសភ្លើងមិនមែនត្រឹមតែនៅខាងក្នុងដោយពីមុនទេនិងនៅក្នុងរង្វង់20គីឡូម៉ែត្រពីអាកាសយានដ្ឋានអន្តរជាតិច្បាប់នេះមានកម្រិតប្រហាក់ប្រហែលគ្នាទាំងអស់នៅអឺរ៉ុបលើកលែងតែក្រុងប្រទេសនៅអឺរ៉ុបកណ្
ពួកគេចង់បង្កើតមជ្ឈមណ្ឌលឃុំឃាំងថ្មីនេះថារដ្ឋកំផែលពួកគេចង់បង្កើតមជ្ឈមណ្ឌលឃុំឃាំងថ្មីដើម្បីឲ្យស័ក្តិសមទៅនឹងស្ថានភាពនៅសហរដ្ឋអាមេរិកច្បាប់បានបើកសិទ្ធិឲ្យមានការចោទប្រកាន់ជនសង្ស័យដោយគ្មានកម្រិតចំនួនមនុស្សនិងអាចបញ្ជូនចូលពន្ធនាគារទាំងអស់ដោយមិនអាចបាច់ឆ្លងកាត់តុលាការទេហើយនៅអង់គ្លេសការឃុំឃាំងជនសង្ស័យពីបទភេរវកម្មដោយគ្មានការចោទប្រកាន់អាចមានរយៈពេល ដាវិជបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទេសនាសាព័ត៌មាន ដែលជាផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់សរសេរពីសេចក្ដីដូចតទៅយើងផ្ដើមទស្សនៈសារព័ត៌មានដែលនាយអំពីការសាធនភ្នំពេញប៉ុស្តិ៍ភ្នំពេញប៉ុស្តិ៍នៅលើទំព័រមុខផ្នែកខាងលើរបស់ខ្លួនបានដាក់រូបថតមួយសន្លឹកដែលបង្ហាញអំពីព្រះរាជដំណើរយាងវិវត្តរបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែដែលមានលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងលោកស្
ពីហេតុការក្រោយការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិកាលពីដើមខែកញ្ញាដែលធ្វើឲ្យបញ្ហាកាន់តែមានលក្ខណៈអាក្រក់ៗទៅសម្រាប់គណៈបក្សសង្គ្រោះជាតិដូចជាមេដឹកនាំជាន់ខ្ពស់គណៈបក្សដែលកំពុងតែរស់នៅក្រៅប្រទេសមិនទាន់ត្រឡប់ចូលប្រទេសកម្ពុជាវិញដំណើរចាកចេញរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងជាបន្តបន្ទាប់បន្ទាប់ពីទទួលបានការគម្រាមកំហែងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែ
ក៏ប៉ុន្តែនៅពេលជាមួយគ្នានេះលោកក៏អំពាវនាវឲ្យសមាជិកជាន់ខ្ពស់គណៈបកសង្គ្រោះជាតិត្រឡប់ចូលប្រទេសកម្ពុជាវិញចំណែកសម្រាប់លោកសុខអេសាន ក្រៅតែពីការប្រឈមនឹងភាពមិនច្បាស់លាស់ក្រោយការចាប់ខ្លួនលោកកឹមសុខានីពេលនេះគណៈបកសង្គ្រោះជាតិក៏កំពុងប្រឈមនឹងបាក់ពីឲ្យសុំរំលាយគណៈបកចោលនេះជាចំណងជើងអត្ថបទមួយទៀតរបស់កាសែតភ្នំពេញប៉ុស្តិ៍តេតតងនឹងគណៈបកសង្គ្រោះជាតិដែរនិយាយពីកាសែតអាស្មីកម្ពុជាវិញនៅថ្ងៃនេះក៏បានចាប់អារម្មណ៍ទៅនឹងដំណើរចាក់ចេញរបស់លោកស្រីមូសុខួរផងដែរក៏ប៉ុន្តែសម្រាប់កាសែតអាស្មីកម្ពុជាថ្មីមិនបានឲ្យត
ดำเนินการจับกลุ่มนักการเมืองในกาจับกลุ่มตี ដោយឡែកកាសែតកម្ពុជាថ្មីក៏បានចាប់អារម្មណ៍ប្រធានរឿងនេះដូចគ្នានិងបានដាក់រំលឹកស្រីមូសុខួរនិងសហការីនៅឯប្រលានចន្ទហអន្តរជាតិនៅទំព័រមុខផ្នែកខាងស្ដាំចំហៀងខាងក្រោមដោយដាក់ចំណងជើងថាការចាក់ចេញរបស់លោកស្រីមូសុខួរអាចដឹងពីទង្វើរបស់ខ្លួនពាក់ព័ន្ធនៅអំពើក្បត់ជាតិយើងងាកមកចាប់អារម្មណ៍ជំនាញប្រធានរឿងធំជាងគេរបស់កាសែតកម្ពុជាថ្មីវិញម្ដងកម្ពុជាថ្មីបានឡើងចំណងជើងធំធំថាសម្ដេចតេជោថាកិច្ច
ដែលកំពុងតែពិនិត្យសកម្មភាពការងាររបស់កម្មករកម្មការនីក្នុងរោងចក្រមួយដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4កម្ពុជាថ្មីបានសរសេរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តអំពីវិន័យអមចាស់រោងចក្រនយោជិតនិងក្រសួងការងារកាត់គូអំពីកិច្ចសន្យាការងាររបស់មចាស់រោងចក្រជាមួយកម្មករកម្មការនីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្លេចទេរំលឹកពីការដំឡើងប្រាក់ខែរបស់កម្មករកម្មការនីនៅឆ្នាំក្រោយនេះពលគឺចន្លោះពី 160ដុល្លារបូករួមនឹងអត្ថប្រយោជន៍ផ្សេងៗទៀតជាអត្ថប្រយោជន៍ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងធ្វើឲ្យជីវភាពរបស់កម្មករកម្មការនីមានភាពប្រសើរឡើងហើយតេតតងនឹងការចរចាប្រាក់ឈ្នួលរបស់កម្មករពី បានយល់ព្រមបន្ថយតួលេខពី$170.26មកនៅត្រឹម$170មកនៅដល់ភាគីនយោជក់ព្រមដំឡើងពី$161ដល់$162 យ៉ាងណាក៏ដោយលោកហេងស៊ូអ្នកនាំពាក្យក្រសួងការងារបានបញ្ជាក់ថាដោយសារតែតួលេខមន្ត្រីនៅគ្នានោះគណៈកម្មការប្រឹក្សាការងារនឹងរៀបចំកិច្ចប្រជុំមួយនៅរសៀលថ្ងៃទី5តុលានេះដើម្បីពិនិត្យនិងសម្រេចលើសំណើរបស់ភាគីនីមួយៗហើយតេតតងនឹងការចរចាប្រាក់ឈ្នួលរបស់កម្មករកម្មការនីរោងចក្រនេះដែរក៏ត្រូវបានកាសែតអាស្មីកម្ពុជាថ្មីឲ្យតម្លៃនៅលើទំព័រមុខរបស់ខ្លួនដែរហើយឲ្យចំណងជើងថារសៀលថ្ងៃទី5តុលានេះក្រុមប្
ដែលជនបរទេសកំពុងតែកាន់កាប់ការពីថ្ងៃសមិញយើងបញ្ចប់ទស្សនៈសារព័ត៌មាននៅថ្ងៃនេះដោយអំពីគ្រោះទឹកជំនន់នៅក្នុងខេត្តបន្ទាយមានជ័យដែលចុះផ្សាយដោយក្រសែកម្ពុជាថ្មីកម្ពុជាថ្មីបានឡើងចំណងជើងថាលំនៅឋានប្រជាពលរដ្ឋជាង100%នៅក្នុងស្រីសុភ័ណ្ឌនៅស្រុកម៉ាឡៃត្រូវជំនន់ទឹកភ្លៀងហូរជំនិចកាសែតនេរីការថាសមត្ថកិច្ចនគរបាលស្រុកម៉ាឡៃនាពេលនេះនៅតែបន្តជួយពលរដ្ឋដែលរងការលិចលង់លំន
នាងចាប់ហើយកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបរិញ្ញាណអន្តរជាតិនៅរុស្ស៊ីនេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានសកម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណរូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរចនានិងសាករីសូមអរគុណសូមគោរពលា